សូមស្វាគមន៍កូនៗទាំងអស់គ្នាសូមស្រមៃមើលថាកូនកំពុងដើរកាត់វាលខ្សាច់ក្តៅហួតហែងដែលគ្មានទឹកផឹកដូចជាលោកម៉ូសេនិងជនជាតិអ៊ីស្រាអែលដែរថ្ងៃក៏ក្តៅខ្លាំងហើយអស់ដៃអស់ជើងព្រមទាំងហត់នឿយទៀតហើយគ្រប់គ្នាមានការព្រួយបារម្ភថាតើនឹងមានអ្វីកើតឡើងបន្ទាប់ទៀតប៉ុន្តែព្រះបានត្រៀមទុកនៅការភ្ញាក់ផ្អើលដ៏អស្ចារ្យមានទឹកផ្អែមចេញពីទឹកល្វីងនំប៉័ងធ្លាក់ពីលើមេឃហើយមានភ្នំមួយដែលរញ្ជួយដោយភ្លើងនិងផ្គរលាន់ថ្ងៃនេះយើងនឹងស្វែងយល់អំពីរបៀបដែលព្រះដឹកនាំផ្គត់ផ្គង់និងប្រទានច្បាប់ពិសេសរបស់ទ្រង់ដើម្បីឲ្យរាជរបស់ទ្រង់អាចរស់នៅក្នុងព្រះពររបស់ទ្រង់បានក្រោយពីឆ្លងកាត់សមុទ្រក្រហមរួចហើយម៉ូសេក៏នាំពួកអ៊ីស្រាអែលចូលទៅក្នុងទីរហោស្ថានពួកគេដើរអស់រយៈពេល3ថ្ងៃតែរកទឹកផឹកមិនបានសោះកាលពួកគេមកដល់ស្រុកម៉ារ៉ាទឹកនៅទីនោះមានរសជាតិល្វីងពួកបណ្ដាជនបានរអ៊ូរទាំទាស់នឹងលោកម៉ូសេតើយើងមានអ្វីផឹកទៅលោកម៉ូសេបានអធិដ្ឋានអំពាវនាវដល់ព្រះអង្គម្ចាស់ហើយព្រះអង្គម្ចាស់ក៏បានបង្ហាញគាត់នៅឈើមួយកំណាត់ម៉ូសេបានបោះឈើនោះទៅក្នុងទឹកហើយទឹកក៏បានប្រែរសជាតិទៅជាផ្អែមហើយអាចផឹកបានបន្ទាប់មកគេក៏ទៅដល់អេលីមជាទីដែលមានក្បាលទឹក12មានដើមលម៉ើ70ដើមហើយគេក៏បោះជំរុំនៅទីនោះក្បែរមាត់ទឹកចេញពីស្រុកអេលីមពួកគេបានចេញដំណើរបន្តទៀតហើយមកដល់ទីរហោស្ថានស៊ីនដែលស្ថិតនៅចន្លោះអេលីមនិងស៊ីណាយនោះគឺជាថ្ងៃទី15ក្នុងខែទី2បន្ទាប់ពីពួកគេបានចាកចេញពីស្រុកអេស៊ីបនៅពេលនោះពួកបណ្ដាជនទាំងមូលបានរអ៊ូទាស់នឹងលោកម៉ូសេនិងលោកអេរ៉ុនពួកគេនិយាយថាគួរតែឲ្យយើងស្លាប់ដោយព្រះហស្ថរបស់ព្រះអង្គម្ចាស់ក្នុងស្រុកអេស៊ីបទៅវិញប្រសើរជាងព្រះអង្គម្ចាស់ទ្រង់បានឮការរអ៊ូរទាំរបស់ពួកគេហើយទ្រង់មានព្រះបន្ទូលប្រាប់ម៉ូសេថាអញនឹងបង្អល់នំប៉័ងពីស្ថានសួគ៌មកឲ្យឯងរាល់គ្នានៅពេលព្រឹកទឹកសន្សើមបានដក់ជុំវិញជំរុំទាំងអស់កាលទឹកសន្សើមបានបាត់អស់ទៅនោះក៏មានរបស់ល្អិតដូចសម្លៃនៅលើដីវាមានពណ៌សហើយមានរសជាតិដូចជាណែមធ្វើពីទឹកឃ្មុំលោកម៉ូសេបានប្រាប់ពួកគេថានេះជានំប៉័ងដែលព្រះអង្គម្ចាស់បានប្រទានឲ្យអ្នករាល់គ្នាបរិភោគហើយពួកគេបានហៅវាថានំម៉ាណាពួកគេត្រូវតែប្រមូលវាអស់រយៈពេល6ថ្ងៃក្នុងមួយសប្តាហ៍ប៉ុន្តែនៅថ្ងៃទី6ពួកគេត្រូវប្រមូលឲ្យបាន2ដងច្រើនជាងថ្ងៃធម្មតាដើម្បីទុកសម្រាប់ថ្ងៃសម្បត្តិថ្ងៃមួយពួកគេបានបោះជំរុំនៅរេភីឌីមតែគ្មានទឹកសម្រាប់ឲ្យពួកបណ្ដាជនផឹកទេពួកគេក៏បានរអ៊ូរទាំទាស់នឹងលោកម៉ូសេម្ដងទៀតលោកម៉ូសេបានអធិដ្ឋានអំពាវនាវដល់ព្រះអង្គម្ចាស់ថាតើទូបង្គំគួរធ្វើអ្វីជាមួយនឹងពួកបណ្ដាជនទាំងនេះពួកគេចិត្តនឹងចោលទូបង្គំនឹងដុំថ្មហើយព្រះអង្គម្ចាស់ទ្រង់មានព្រះបន្ទូលប្រាប់លោកម៉ូសេថាចូលយកដំបងដែលកាន់នឹងដៃហើយវាយថ្មនៅហោរ៉ែបចុះនោះទឹកនឹងហូរចេញមកពីថ្មសម្រាប់ឲ្យពួកបណ្ដាជនផឹកម៉ូសេបានធ្វើតាមអ្វីដែលព្រះអង្គម្ចាស់បានបង្គាប់ហើយទឹកក៏បានហូរចេញយ៉ាងខ្លាំងពីថ្មនោះហើយពួកបណ្ដាជនក៏បានទឹកផឹកនៅខែទី3បន្ទាប់ពីពួកអ៊ីស្រាអែលបានចាក់ចេញពីស្រុកអេស៊ីបមកគឺនៅថ្ងៃដដែលនោះពួកគេក៏បានមកដល់ទីរហោស្ថានស៊ីណាយពួកគេបានបោះជំរុំនៅពីមុខភ្នំនោះលោកម៉ូសេបានឡើងទៅឯព្រះអង្គម្ចាស់ហើយព្រះអង្គម្ចាស់ទ្រង់បានត្រាស់ហៅគាត់ពីលើភ្នំនោះព្រះអង្គម្ចាស់ទ្រង់មានព្រះបន្ទូលថាចូលប្រាប់ដល់ពួកអ៊ីស្រាអែលថាអ្នករាល់គ្នាបានឃើញអ្វីដែលអញបានធ្វើដល់អេស៊ីបហើយរបៀបដែលអញបានផ្ទុកអ្នកលើស្លាបអន្ត្រីបាននាំមកឯអញវិញឥឡូវនេះបើអ្នករាល់គ្នាស្ដាប់តាមអញដោយអស់ពីចិត្តនោះអ្នករាល់គ្នានឹងគ្រងមរតករបស់អញជាសង្ឃនិងជាសះបរិសុទ្ធនគររបស់អញលោកម៉ូសេក៏ត្រឡប់មកវិញហើយបានកោះហៅពួកចាស់ទុំនៃពួកបណ្ដាជនមកប្រាប់អំពីបញ្ញត្តិទាំងអស់ដែលព្រះអង្គម្ចាស់បានបង្គាប់គាត់ពួកបណ្ដាជនទាំងអស់បានឆ្លើយថាយើងនឹងធ្វើតាមគ្រប់ទាំងសេចក្តីដែលព្រះអង្គម្ចាស់បានមានព្រះបន្ទូលមកលោកម៉ូសេក៏នាំចម្លើយរបស់ពួកគេត្រឡប់ទៅថ្វាយព្រះអង្គម្ចាស់ម្ដងទៀតនៅថ្ងៃទី3ក៏កើតមានផ្គរលាន់ភ្លេងបន្ទូលនិងពពកខាប់លើភ្នំព្រមទាំងសំឡេងត្រែខ្លាំងណាស់ហើយអស់អ្នកដែលនៅក្នុងជំរំក៏ញាប់ញ័រពេលនោះម៉ូសេបាននាំពួកបណ្ដាជនចេញពីជំរំដើម្បីទៅជួបព្រះអង្គម្ចាស់ហើយពួកគេក៏ឈរនៅចាំទ្រង់ជើងភ្នំនោះបងប្អូនភ្នំស៊ីណាយទាំងមូលមានផ្សែងហុយឡើងពីព្រោះព្រះអង្គម្ចាស់ទ្រង់បានយាងចុះមកលើវាដោយភ្លើង
ផ្សែងហុយដូចជាផ្សែងឡហើយភ្នំញាប់ញ័រយ៉ាងខ្លាំងរួចមកព្រះជាម្ចាស់ទ្រង់ក៏មានព្រះបន្ទូលថាអញជាព្រះយេហូវ៉ាដែលបាននាំឯងចេញពីស្រុកអេស៊ីបចេញពីទីសភាពហើយនេះគឺជាក្រឹតវិន័យទាំង10ប្រការដែលទ្រង់បានត្រាស់បង្គាប់មករាជអ៊ីស្រាអែលកុំឲ្យមានព្រះឯទៀតនៅមុខអញឲ្យសោះកុំធ្វើរូបព្រះសម្រាប់ខ្លួនឯងកុំយកព្រះនាមរបស់អញមកប្រើឥតប្រយោជន៍ឡើយចូលនឹកចាំថ្ងៃឈប់សម្រាកហើយញែកថ្ងៃនោះចេញជាបរិសុទ្ធចូលគោរពមាតាបិតាកុំសម្លាប់មនុស្សឲ្យសោះកុំផិតក្បត់ឲ្យសោះកុំលួចកុំធ្វើសាក្សីคล้ายៗនិងកុំលោភចង់បានរបស់អ្វីដែលមិនមែនជារបស់ខ្លួនឯងឡើយទាំងនេះគឺជាក្រឹតវិន័យរបស់ព្រះដែលបានប្រទានដើម្បីដឹកនាំរាជរបស់ទ្រង់លោកម៉ូសេបានទទួលក្រឹតវិន័យទាំងនេះហើយបានបង្រៀនដល់ពួកបណ្ដាជនឲ្យស្ដាប់បង្គាប់ព្រះត្បិតក្រឹតវិន័យរបស់ទ្រង់ល្អហើយព្រះបន្ទូលសន្យារបស់ទ្រង់ពិតប្រាកដរឿងនេះរំលឹកបងប្អូនថាព្រះជាម្ចាស់ថែរក្សាពួកយើងនៅក្នុងគ្រប់កលៈទេសៈទាំងអស់ហើយទ្រង់ស្ដាប់ឮនៅពេលដែលយើងត្រូវការជំនួយពួកអ៊ីស្រាអែលតែងតែមានការបារម្ភត្អូញត្អែនិងភ្លេចនៅអ្វីដែលព្រះបានធ្វើរួចហើយសម្រាប់ពួកគេប៉ុន្តែព្រះនៅតែប្រទានអាហារទឹកនិងសុវត្ថិភាពដល់ពួកគេដូច្នេះបងប្អូនអាចរៀនទុកចិត្តព្រះជាម្ចាស់ជំនួសឲ្យការត្អូញត្អែនៅពេលដែលជីវិតមានការលំបាកព្រះជាម្ចាស់បានប្រទានបទបញ្ញត្តិច្បាស់លាស់ដើម្បីជួយប្រជារាស្ត្ររបស់ទ្រង់ឲ្យរស់នៅតាមផ្លូវត្រូវហើយសេចក្តីពិតទាំងនោះក៏ណែនាំដល់បងប្អូននៅថ្ងៃនេះដែរគឺឲ្យនិយាយការពិតគោរពមាតាបិតាជ្រើសរើសធ្វើសេចក្តីសប្បុរសនិងប្រព្រឹត្តចំពោះអ្នកដទៃដោយយកចិត្តទុកដាក់នៅពេលដែលបងប្អូនដើរតាមមាគ៌ារបស់ព្រះជាម្ចាស់ជីវិតរបស់យើងនឹងកាន់តែរឹងមាំការសម្រេចចិត្តក៏កាន់តែល្អប្រសើរហើយបងប្អូននឹងចេះនាំសេចក្តីសុខសាន្តដល់មនុស្សជុំវិញបងប្អូនបានដូចគ្នា